ត់ដឹងសោះតាមប៉ិតស្រីផាយមានប្អូនប្រុសភ្លោះហើយក៏ជាកាមេរ៉ាមែននៅពីក្រោយការថតវីដេអូធ្វើម្ហូបស្អាតស្អាតនិយាយដល់ការផលិតវីដេអូបង្ហាញមុខម្ហូបទំនងទំនងបែបជនបទមហាជនប្រកាសជានឹកឃើញដល់ក្រមុំស្រុកស្រែដ៏សុភាពថ្លៃថ្នូរឆោមស្រីផាច់ដែលល្បីល្បាញនៅលើបណ្ដាញសង្គមពូកែខាងឆ្នៃមុខម្ហូបបែបជនបទក្នុងខេត្តបន្ទាយមានជ័យមិនខានជាការពិតនៅក្នុងវីដេអូបង្ហាញមុខម្ហូបដែលក្រមុំខេត្តបន្ទាយមានជ័យរូបនេះបង្ហោះនៅលើបណ្ដាញសង្គមកន្លងមកកញ្ញាធ្លាប់លើកឡើងពីវត្តមានកាមេរ៉ាមែនដែលជាអ្នកថតវីដេអូបង្ហាញពីសកម្មភាពពេលនាងធ្វើម្ហូបដែរគ្រាន់តែស្រីផាច់ខ្ញុំសូមបង្ហាញមុខកាមេរ៉ាមែនរូបនោះឲ្យមហាជនបានស្គាល់ដែលឡែកស្រាប់តែថ្មីៗនេះស្រីផាយបានបង្ហោះរូបថតជាមួយនឹងកាមេរ៉ាមែនរូបនេះព្រមទាំងបញ្ជាក់ថាលោកគឺជាបងប្អូនភ្លោះជាមួយនឹងនាងក្នុងនោះស្រីផាយនិយាយបែបលេងសើចជាមួយមហាជនថាមិនមែនគូស្នេហ៍ទេគឺកាមេរ៉ាមែនត្រូវជាប្អូនខ្ញុំភ្លោះប្អូនប្រុសភ្លោះរបស់ស្រីផាយមានសម្បុរសម្ដែងបាយប្រដំប្រសងគ្នានឹងបងស្រីដែរប៉ុន្តែមុខមាត់ញញឹមស្រស់មានមមតមសង្ហាបែបខ្មែរអង្គរធ្វើឲ្យនារីជាច្រើនតាមសំឡងព្រៀន